ម្រងផ្លូវល្បឿនលឿនភ្នំពេញបាវិតត្រូវបានលើកមកពិភាក្សានិងគ្រោងសាងសង់នៅក្នុងឆ្នាំក្រោយនេះឯកឧត្តមទេសរដ្ឋមន្ត្រីសុនចន្ទថុលរដ្ឋមន្ត្រីក្រសួងសាធារណការនិងដឹកជញ្ជូនបានដឹកនាំកិច្ចប្រជុំពិនិត្យនិងពិភាក្សាបន្តទៅលើលក្ខខណ្ឌមួយចំនួនក្នុងកិច្ចព្រមព្រៀងសម្បទាននៃគម្រោងហេដ្ឋារចនាសម្ព័ន្ធផ្លូវល្បឿនលឿនតភ្ជាប់ពីរាជធានីភ្នំពេញទៅក្រុងបាវិតជាមួយនឹងថ្នាក់ដឹកនាំក្រុមហ៊ុនសាជីវកម្មស្ពានថ្នល់ចិននិងមន្ត្រីជំនាញក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុកាលពីថ្ងៃទី30ខែវិច្ឆិកាឆ្នាំ2022កិច្ចប្រជុំនេះធ្វើឡើងក្នុងគោលបំណងដើម្បីពិភាក្សារៀបរកដំណោះស្រាយធ្វើយ៉ាងណាឲ្យកិច្ចប្រំពៃសម្បត្តិនៃគម្រោងហេដ្ឋារចនាសម្ព័ន្ធផ្លូវល្បឿនលឿនតភ្ជាប់ពីរាជធានីភ្នំពេញទៅក្រុងបាវិតគឺមានខ្លឹមសារគ្រប់ជ្រុងជ្រោយអាចទទួលយកបានពីគ្រប់ភាគីពាក់ព័ន្ធដើម្បីអាចអនុវត្តទៅបានដោយរលូននៅពេលអនាគតប្រកបដោយគុណភាពនិងប្រសិទ្ធភាពការងារខ្ពស់ជាពិសេសដើម្បីឈានទៅរកការចុះហត្ថលេខាតាមផែនការដែលបានគ្រោងទុកសូមបញ្ជាក់ថាគម្រោងផ្លូវល្បឿនលឿនភ្នំពេញបាវិតបានចុះហត្ថលេខាលើកិច្ចប្រំពៃក្របខ័ណ្ឌកាលពីថ្ងៃទី10ខែវិច្ឆិកាឆ្នាំ2022កន្លងទៅហើយក្រុងនឹងបើកការដ្ឋានសាងសង់នៅពាក់កណ្ដាលឆ្នាំ2023ខាងមុខនេះ